ខ្ញុំនឹងចែករំលែកបងប្អូននៅវិធី3យ៉ាងដែលអាចជួយបំបត្តិស្នាមមុនបានយ៉ាងឆាប់រហ័សត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តកម្ចាត់ស្នាមមុនទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបានដូច្នេះសូមទៅមើលវិធីធ្វើទាំងអស់គ្នារូបមន្តទី1ម៉ាស់រមៀតដំបងត្រូវដាក់ម្សៅរមៀត1ស្លាបព្រាបាយបន្ទាប់មកដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយនិងចុងក្រោយដាក់ទឹកឃ្មុំ1ស្លាបព្រាបាយកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អប្រើសម្លៃត្បាល់ត្រចៀកមកលាបលើចំណុចដែលមានមុននិងស្នាមមុនរបស់បងប្អូនលាបទុកចោលរយៈពេល15នាទីឬទុកចោលពេញមួយយប់លាងជម្រះចេញជាមួយទឹកធម្មតាប្រើរូបមន្តនេះ1ទៅ2ដងក្នុងមួយថ្ងៃរូបមន្តទី2ទឹកដំឡូងបារាំងដាក់ទឹកដំឡូងបារាំង1ស្លាបព្រាបាយជាមួយនឹងទឹកក្រូចឆ្មាកន្លះស្លាបព្រាបាយកូរច្របល់គ្នាឲ្យបានសព្វល្អលាបវានៅលើស្នាមមុនឬលាបពេញផ្ទៃមុខរបស់បងប្អូនដើម្បីឲ្យស្បែកកាន់តែសភ្លឺថ្លានិងបំបត្តិស្នាមឲ្យខ្មៅនិងជាំទុកវានៅលើផ្ទៃមុខរបស់បងប្អូនរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃរូបមន្តទី3ថ្នាំដោះធ្មេញដាក់ថ្នាំដោះធ្មេញ1ស្លាបព្រាបាយលាយជាមួយនឹងទឹកក្រូចឆ្មាកន្លះស្លាបព្រាបាយកូរច្របល់គ្នាឲ្យបានសព្វល្អប្រើសម្លៃត្បាល់ត្រចៀកមកលាបនៅលើចំណុចដែលមានមុននិងស្នាមមុនរបស់បងប្អូនទុកចោលរយៈពេល10ទៅ15នាទីឬទុកចោលពេញមួយយប់លាងជម្រះចេញជាមួយទឹកធម្មតាលាបក្រែមផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃការប្រើរូបមន្តទាំងនេះជាប្រចាំនឹងជួយបំបត្តិស្នាមមុនទាំងអស់របស់បងប្អូនបានលឿននិងមានប្រសិទ្ធភាពសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ត